សួស្តីអ្នកទាំងគ្នាស្វាគមន៍មកកាន់វីដេអូថ្មីហើយថ្ងៃនេះខ្ញុំចង់បង្ហាញអំពីការ install unc0ver បើអ្នកទាំងគ្នាមានបញ្ហាunc0ver revoke ហើយអ្នកទាំងគ្នាអាច jailbreak បានដោយសារការ jailbreak របស់unc0ver គឺវា semi undetected មានន័យថានៅពេលដែលអ្នកទាំងគ្នាបិទទូរស័ព្ទ Quick Hands Idea គឺអត់ដែរអញ្ចឹងនៅពេលដែលអ្នកទាំងគ្នាបើកទូរស័ព្ទឡើងវិញអ្នកទាំងគ្នាត្រូវ jailbreak សារដើមអញ្ចឹងដើម្បីដំឡើង unc0ver បានអ្នកទាំងគ្នាចូលទៅកាន់ setting ខ្ញុំសូមចូលទៅកាន់ setting សិនហើយបន្តទៀតអ្នកទាំងគ្នាចូលទៅកាន់ Wi-Fi វិធីនេះអ្នកទាំងគ្នាត្រូវការប្រើ Wi-Fi អញ្ចឹងបើអ្នកទាំងគ្នាអត់មាន Wi-Fi អ្នកទាំងគ្នាអាច share ពីទូរស័ព្ទមួយទៀតចូលហើយ share personal hotspot ណាហើយគឺវាដូចនឹង Wi-Fi អញ្ចឹងនៅពេលដែលអ្នកទាំងគ្នា connect ហើយអ្នកទាំងគ្នាអាចចុចត្រង់នេះហើយបន្តទៀតអ្នកទាំងគ្នាអូសចុះក្រោមចូល configure proxy ហើយកន្លែង URL នេះកន្លែងទៅនេះដំបូងវា load off អញ្ចឹងអ្នកទាំងគ្នា select automatic មកហើយកន្លែង URL នេះអ្នកទាំងគ្នាត្រូវដាក់ URL ដូចខ្ញុំអ្នកទាំងគ្នា save ដូចខ្ញុំមកហើយអ្នកទាំងគ្នាចុច save បន្ទាប់ពី save ហើយអ្នកទាំងគ្នាត្រឡប់ក្រោយបិទបើក Wi-Fi មកអញ្ចឹងបន្ទាប់ពីបិទបើក Wi-Fi ហើយ connect ម្ដងទៀតអ្នកទាំងគ្នាត្រឡប់មកក្រោយហើយបន្តមកទៀតអ្នកទាំងគ្នាចូលកន្លែង Safari អូសចុះក្រោមចូល Safari មកហើយអ្នកទាំងគ្នាអូសចុះក្រោមទៀតអ្នកទាំងគ្នានឹងឃើញ clear history and website data ចុចត្រង់ហ្នឹងហើយចុច clear វាមកហើយបន្ទាប់ពី clear ហើយអ្នកទាំងគ្នាត្រឡប់ទៅកាន់ Safari វិញហើយអ្នកទាំងគ្នាត្រូវចូលទៅកាន់ store មួយដែលមានឈ្មោះថា IPA app អ្នកទាំងគ្នាចូលតាម link ដែលខ្ញុំបានវាយនឹងមកហើយបើអ្នកទាំងគ្នាវាយទៅចូលខុសអ្នកទាំងគ្នាអាច copy link ពី video description របស់ខ្ញុំបានបន្តមកទៀតអ្នកទាំងគ្នាអាចចូលទៅកាន់ unc0ver នេះអញ្ចឹងវាមាន link ច្រើនវាមានពី link 2ដល់ link 6អញ្ចឹងណាសម្រាប់ខ្ញុំតេស្ត link 3ដើរអញ្ចឹងសម្រាប់អ្នកទាំងគ្នាដែលតេស្ត link 3ទៅអត់ដើរអ្នកទាំងគ្នាអាចចុច link 5អីចឹងណាអញ្ចឹងខ្ញុំសុំតេស្តកន្លែង link 3នេះខ្ញុំគ្រាន់ចុចត្រង់ហ្នឹងមកហើយបើលុបទាំងពាណិជ្ជកម្មអ្នកទាំងគ្នាអាចបិទបានហើយអ្នកទាំងគ្នាចុចម្ដងទៀតហើយបន្តមកទៀតអ្នកទាំងគ្នានឹងឃើញចូល link មួយទៀតអញ្ចឹងបន្ទាប់ពីចូល link មួយទៀតវាឲ្យយើងចាំ5វិដោយសារផ្ទាំងពាណិជ្ជកម្មអញ្ចឹងណាអញ្ចឹងអ្នកទាំងគ្នាអាចចាំ5វិមកបន្ទាប់ពីវាផុតវិនាទីហើយអ្នកទាំងគ្នាចុច skip this ad ហើយបិទវាមកបើលុបផ្ទាំងពាណិជ្ជកម្មទៀតហើយចុចម្ដងទៀតមកអញ្ចឹងវានឹង load បែបនេះអញ្ចឹងអ្នកទាំងគ្នាចុច install ហើយត្រឡប់មកក្រោយវិញអញ្ចឹងកម្មវិធីរបស់អ្នកទាំងគ្នានឹងតឡើងនៅលើនេះ unc0ver ហើយមួយទៀតដែលខ្ញុំចង់និយាយតកតងនឹងការបង្ហាញនេះគឺខ្ញុំនៅលើ version 14ទេប៉ុន្តែខ្ញុំបង្ហាញសម្រាប់អ្នកទាំងគ្នាដែលនៅ version 11 version 12និង version 13ដោយសារការ jailbreak ជាមួយ unc0ver គឺវា support ចាប់ពី version 11រហូតដល់ 13.5 អញ្ចឹងបើអ្នកទាំងគ្នាមាន 13.5.1 13.6 13.7 ឬក៏14ហ្នឹងគឺអត់ support ទេក្រៅពីហ្នឹងគឺអ្នកទាំងគ្នាត្រូវការប្រើ check ran ហើយ check ran អ្នកទាំងគ្នាតម្រូវមានកុំព្យូទ័របានធ្វើកើតប៉ុន្តែ unc0ver នេះគឺអត់បាច់មានកុំព្យូទ័រទេប៉ុន្តែក៏វាកំណត់ version ដែរត្រឹម 13.5.1 ចុះក្រោមដោយដែលអ្នកទាំងគ្នាបានឃើញ unc0ver គឺតឡើងរួចហើយប៉ុន្តែដំបូងអ្នកទាំងគ្នាអាចបិទបើកបានទេអញ្ចឹងអ្នកទាំងគ្នាដើម្បីបើកបានចូលទៅកាន់ setting វិញហើយត្រឡប់ក្រោយចូលទៅកាន់ general បន្តមកទៀតអូសចុះក្រោមចូល device management ហើយអ្នកទាំងគ្នាអាច trace អញ្ចឹង trace ម្ដងទៀតមកហើយត្រឡប់ក្រោយបន្តមកទៀតអ្នកទាំងគ្នាអាចបើក unc0ver បានហើយតកតងនឹង unc0ver នេះដូចដែលអ្នកទាំងគ្នាមើលអ្នកទាំងគ្នាឃើញគឺវា unsupported ដោយសារអីខ្ញុំនៅលើ version 14ប៉ុន្តែនេះគ្រាន់តែជាការបង្ហាញសម្រាប់អ្នកទាំងគ្នាដែលនៅ version 13.5 ចុះក្រោមឯងបន្តមកទៀតអ្នកទាំងគ្នាអាចចាប់ផ្ដើម jailbreak ហើយតើតើវីដេអូ jailbreak អ្នកទាំងគ្នាអាចមើលវីដេអូមុនបានដែលខ្ញុំបានធ្វើរួចហើយអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនាបើអ្នកទាំងគ្នាបានចង់បានវីដេអូថ្មីទៀតសូមអ្នកទាំងគ្នាចុច subscribe ហើយបើករូបកណ្ដឹងផងអញ្ចឹងនៅពេលខ្ញុំផុសវីដេអូថ្មីអ្នកទាំងគ្នានឹងទទួលបានភ្លាម